អញ្ចឹងឥឡូវព្រឹកមិញយើងបានខ្ញុំបានបង្ហាញពាក់ព័ន្ធទៅនឹងរបៀបនៃការនីដីបរិសកូនដូចហើយមែនទេពូមីអញ្ចឹងឥឡូវខ្ញុំសុំបတ်រនេះហ្នឹងហើយអញ្ចឹងព្រឹកមិញ